เอออยากไปแต่ไหนจอยไม้เนี่ยเธอหมายเตี้ยแต่อังกาโยล้อเลยเนี่ยทนจอยไม้อยากมีเธอใส่บ้านสานไวเลยโฮดใส่ป่วยเตี้ยเออมีนาฬิกาให้ออนจอยไม้อังยันมีนาฬิกาอังเป็นคลายเวรเลยป่วยมีนาฬิกาคู่คนนี้เธออยากใช้ไหมปีจับโดดนาฬิกาบาดให้เธอใหญ่หน่อยใหญ่โลใหญ่สาวงอบเลยใหญ่แม่น่ะโดดนาฬิกาแต่บาดนั่งจอยใหญ่ดื้อไหมอังยันนาฬิกาแต่อังยันเป็นคลายป่วยป่วยสปอร์ตเท่าឺអញផ្លេចថាម៉េចអញទៅកំងនាឡិកាមួយខាងអេចាយមិនគេចិតដឹកមកឲ្យតែតិចទៀតនោះគេដឹកមកឲ្យបានហើយអញចាំមើលតើឯងនាឡិកាអញទិញមកសកន្លែងលោលោវាដល់គាត់ចុយចង់មើលងាយមែនកន្លែងអេចាយតែមិនធម្មតាឯណាអញប្រាប់ឲ្យហើយដាក់មួយងាប់មួយដាក់ពីរងាប់ពីរអត់មានខ្លាញ់និយាយនិយាយឡើងស្អកឯនោះដល់គាត់ហ่าអញអាចស្ពើមចុយម៉ែចុយឲ្យខំជេរឡើងពេញនឹងឲ្យថាឲ្យអញទៀតក៏មានកបាញ់នេះតែអញបាននាឡិកាឲ្យចាំមើលតើអូនណាហើយមិនរត់ទៅយកនាឡិកាឲ្យលឺលឺថាចាណាបានទេអញណាអាយអត់មានលកាចឹងបាក់ចុយម្លាយនេះតែមុនក្រោយយើងសក់បងប្អូនគ្នាយើងចាប់ដៃគ្នាហើយស្វាគមន៍គ្នាតិចតិចគេដាក់3ដងទៅអស់គ្នាយើងតោះយើងតិចតិចគេដាក់3ដងទៅអស់គ្នាចាំអញបាននេះលកាចាំយើងសងសឹកវិញយើងមកយ៉ាឥឡូវពួកវាដឹងត្រូវដឹងខុសអស់ហើយនេះឥឡូវយើងចាប់ផ្ដើមបេតិកម្មយើងទៅហើយទម្លុះថ្មនឹងចេញតាកែវវាយវាយកតម្ដងទៅណាយកម្នាក់មួយម្នាក់មួយទុកការពេលខ្លួនអាណាពួកសម្ងាត់ទុកការពេលខ្លួនវើយចូលមកឡយអាបែនយកមួយអត់អញអត់នាឡិកាមែនតែខ្ពើមចូលអញមែនអញចង់បានតែនាឡិកាទេវាយអានឹងហាចាប់ដកនាឡិកាដាក់ឯង3 4ដងទៅឯងដាក់អញចឹងរៀបចំសេរីប្រាយកាយគ្នាយើងថ្ងៃនេះអញនាំមកពូចអញយកមកសម្លាប់ហើយហើយក៏នាំមក attention អាខ្មៅជួយមកសពូចពួកបែនថានេះរៀបចំធ្វើតាមផែនការយើងបាញ់វាទៅថ្នាក់ទិញនាឡិកាតាមអេចាយអញមិនខ្លាចទេចុយមើលគេនិយាយចូលយើងអូអញពីរដងដូចអាបែនដែរឥឡូវហើយអញការពីខ្លួនតិចទៅ3ដងទៀតឡើយហើយអូយក្លួយម៉ាន់ Queen អញទៅតែចាប់ថ្ងៃវាយ3ដងដូចអាបែនអញ្ចឹងអូយចុយម៉ែហើយចង់ធ្វើបាបគ្នាឯងមែនណាចុយម្លាយត្រូវតែវាយវាងាប់ចាប់កវីយន់ឯងដូចឆ្កែអញ្ចឹងទៅតែទៅដកនាឡិកាវាមកឲ្យអាបែនយើងដកនាឡិកាឲ្យបែនចុយម៉ានេះចង់ដកនាឡិកាឲ្យបែនផោះដាក់មកដៃអែមចុយម៉ែដកនាឡិកាបានដែរចុយដកនាឡិកាបានមក3ចុយម៉ែនេះវៃទីបំផុតយើងបាននាឡិកាពាក់ហើយហើយស្គាល់អញអញបែនស៊ីនណាជួយបែនស៊ីនទៀតកាប់សេរីចុយម៉ែបានប្រាយកាយប៉ុណ្ណេះប្រាយកាយតែជាអាភ្លើងដេញបាញ់ហ្នឹងតែយកមកនឹងហើយអូនស្រីជួយឆ្កួតទេមកប្រាយកាយដូចអញណាឆ្កួតនេះប្រាយកាយដូចគ្នាសំខាន់អញបែនស៊ីនអញចង់និយាយចឹងអញបែនស៊ីនអញចង់ធ្វើអីក៏បានដែរឯងបែនកូពីដែរបែនកូពីមកជើងបាត់កលជួយវាយគ្នាទៅយើកុំខ្វល់ចូលមកពួកឯងអញមិនខ្លាចទេមើលតែអាបែនជឿដូចគ្មានធ្វើស្អីបានសោះយើងមានការពីខ្លួនឯងបែនមកពូចឹងយើងស្រួលហើយតែប៉ុណ្ណេះដកនាឡិកាហើយដាក់ឯម្នាក់3ដងដូចបំណងចឹងពូអាក្បែនងាប់ទៅពូឯងអើយចាប់ឲ្យយើងយ៉ាអូយអើយមកតែអាបែនណាអាបែនបែនមកដៃអាក្បែនងាប់ទៅអញថាណាក្បែនស្រីនេះអញអញអមិញហ្នឹងឯងបែនស្រីណានេះបែនសោះពូអាបែនកូពីអាដឹងមកពីណាខ្លះចូលនិយាយលយមែនពូឯងនេះចុះគាត់និយាយលេងតាមបានណាអូណាបងបាត់បាញ់ខ្លួនឯងទេឥឡូវបំបាញ់ចូលមកពូឯងអញមិនដាច់ខ្លាចពូឯងមកជួយចូលមកព័ន្ធលេខសហការគ្នាតានេះវាយម្ដងមួយវាយមួយឆ្នាំវាទេយើងត្រូវតែវាយវាទាំងអស់គ្នាយើងស្មានខ្លាចមែនណាងាប់ទៅហើយអញមើលចាប់ដាក់វាម្ដងមើលចាប់វាវាយម្ដងមួយម្ដងមួយអានេះវាយវាយមួយឆ្នាំវាទេដល់វាយទាំងអស់គ្នាវាយឆ្នាំវាដាក់ទៅវាយទៅវាយទៅយើងតើវាយហើយហើយដកនាឡិកាហើយចាប់ហើយវាយដូចតែចាប់អញចឹងអូនណាចូលបែនស៊ីកស្ទើរគេដែរបើអឺចាប់ហើយអញអើយអូចាប់ដកនាឡិកាវាទៅចាំការទៀតយើដកនាឡិកាវាអស់ហើយចូលថោកទៀតម៉ែដកនាឡិកាអញងាប់ទៅពូឯងចាប់នាឡិកាហើយដកឯងដកអោដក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 យើដកនាឡិកាវាអស់អូយមកវាយអញដូចឆ្កែអញ្ចឹងអើយដកនាឡិកាវាអស់ទៅយើអូចូលនាឡិកាអញអស់ហើយតាសល់មួយតានេះងាប់ទៅឯងម្ដាយចុងក្រោយតែស្មានឯងធ្វើអីឯងបានម៉ែក៏ដូចមកអាក្បែនអញ